សូមជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទពុកម៉ែបងប្អូនអរគ្នាផាយឆ្ងល់បាទថ្ងៃនេះជួបពេលបាទដៃមួយពុកម៉ែបងប្អូនបាទដោយសារដៃម្ខាងជាប់កាន់ទូរស័ព្ទបាទនៅពេលនេះគឺនៅពេលយប់បាទខ្ញុំពេលថ្ងៃរវល់ធ្វើការបាទអញ្ចឹងខ្ញុំចែកម្លែកអ្នកគ្នានៅពេលយប់បាទអញ្ចឹងខ្ញុំនឹងតនៅមេរៀន Excel VBA របស់យើងបន្តទៀតគឺថ្ងៃមុនយើងបានរៀនហើយអំពីការទៅបើក tab developer បាទថ្ងៃនេះយើងទៅស្គាល់អំពី interface បាទ interface របស់ developer តើវាមានអីខ្លះមុននឹងយើងសិក្សាទៅមុខទៀតក្នុងការសរសេរកូដស្អីច្រើនទៀតទាក់ទងទៅនឹង Excel VBA នេះឯងបាទដោយសារថ្ងៃរវល់ខ្ញុំធ្វើពេលយប់បាទអ្នកនេះមើលប្រហែលជាមានអារម្មណ៍ថាប្លែកទេបាទ studio ខ្ញុំបាទមានញ៉ៃទៀតពុកម៉ែបងប្អូនអរគ្នាបាទព្រោះខ្ញុំអត់មានបន្ទប់អីច្រើនទេបាទគឺខ្ញុំធ្វើនៅបាទអ្នកនេះចង់ដឹងខ្ញុំធ្វើនៅណានេះបាទនេះគឺជា studio របស់ខ្ញុំបានប្រាប់ចែកម្លែកជូនពុកម៉ែបងប្អូនអរគ្នាឲ្យបានសិក្សាហើយទទួលបាននូវចំណេះដឹងពីខ្ញុំបាទបន្តិចបន្តួចបាទសំខាន់ខ្ញុំចែកម្លែកទៅអ្នកនរគ្នាហើយពុកម៉ែបងប្អូនអរគ្នាគឺទទួលបានចំណេះដឹងអត់សំខាន់ថាខ្ញុំចែកនៅកន្លែងណាបាទអញ្ចឹងកុំចាំយូរជុកមុនទៅពុកម៉ែបងប្អូនកុំភ្លេចជួយ subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូមេរៀនបន្តទៀតឬក៏ចែកម្លែកផ្សេងៗទៀតបាទពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតបាទនៅក្នុង link description អ្នកនរគ្នាចូលទៅក្នុងវីដេអូខ្ញុំទៅខ្ញុំដាក់ link ជាច្រើនបាទអញ្ចឹងកុំចាំយូរតោះខ្ញុំទៅតមេរៀន Excel VBA យើងទៅស្គាល់អំពី interface របស់ Excel VBA យើងទាំងអស់គ្នាតោះជួយទៅក្នុង computerបាទសួស្តីអ្នកនរគ្នាឥឡូវយើងចូលមកដល់ក្នុង computer យើងថ្ងៃនេះគឺចង់បង្ហាញអ្នកនរគ្នាឲ្យដឹងអំពី interface របស់ tab developer បាទមេរៀនទី1យើងបានបង្រៀនរួចមកហើយអំពីការបើក tab developer នេះបាទឥឡូវយើងបើករួចហើយបាទគឺ tab developer យើងចុចលើ tab developer ហ្នឹងមកបាទអានេះហើយគេហៅថា interface ហ្នឹងទាំងអស់ហ្នឹងគឺគេហៅ interface របស់ tab developerបាទថ្ងៃនេះយើងនឹងស្គាល់អំពី interface របស់ developer ហើយនៅមេរៀនបន្ទាប់ខ្ញុំនឹងបង្ហាញអ្នកនរគ្នាឲ្យស្គាល់អំពី interface របស់ VBA បាទគឺយើងហ៊ានតបទៅបាទកុំហ៊ានច្រើនពេកគឺវីដេអូវែងពេកអ្នកនរគ្នាធុញបាទអញ្ចឹងខ្ញុំនឹងបង្ហាញ interface របស់ tab developer នៅពេលនេះបាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញអ្នកនរគ្នាតែ2ក្រុមទេដែលក្រុមធ្វើការប្រើបាទគឺប្រើច្រើនគឺក្រុមនេះក្រុម code និងក្រុម controlsអញ្ចឹងយើងនឹងយល់អំពី tool នីមួយៗបាទត្រួសសិនទៅបាទនៅពេលដែលយើងអនុវត្តយើងនឹងយល់បាទអញ្ចឹងយើងចូលទៅមើលបាទអញ្ចឹងទី1បាទខ្ញុំយល់ពីកូដកន្លែងកូដនេះមុនបាទគ្រប់កូដបាទអ្នកនរគ្នាឃើញនេះមិនបានខ្ញុំហៅគ្រប់នេះអ្នកនរគ្នាឃើញបន្ទាត់ខណ្ឌគឺមួយខណ្ឌហ្នឹងគឺគេហៅមកគ្រប់ហើយអ្នកនរគ្នាបាទខណ្ឌគ្នាហ្នឹងគេហៅថាគ្រប់ហើយអ្នកនរគ្នាបាទឥឡូវយើងមកមើលអាទី1នេះនេះគេហៅថា Visual Basic បាទអ្នកនរគ្នាមើលមកបាទ Visual Basic បាទហ្នឹង Visual Basic ហ្នឹងគឺសម្រាប់សរសេរកូដអ្នកនរគ្នាបាទ Visual Basic អ្នកនរគ្នាចុចមកបាទនេះកន្លែង View នេះគឺកន្លែងសេកូដយើងនឹងហើយបាទយើងនឹងសិក្សាស្វែងយល់បន្តទៀតនៅ Visual Basic ហ្នឹងបាទ Visual Basic សម្រាប់សេកូដអ្នកនរគ្នាបាទឥឡូវយើងចេញទៅបាទមកជើងមួយទៀតនោះគឺ macro អ្នកនរគ្នា macro នេះគឺការចេញអំពី record macro បាទ macro នេះគឺជាឈ្មោះ macro ដែលយើងបាន record យកមកជាប់ដំណឹងបាទអ្នកនរគ្នាអាហ្នឹងគឺតកតងទៅនឹង record macro បានវាមកជាប់នឹងអ្នកនរគ្នាបាទនេះអ្នកនេះមួយនេះ record macro អ្នកគ្នា record macro នេះអ្នកឲ្យ save ហើយតមកអ្នកនេះធ្វើការ record នៅពេលដែល record សកម្មភាពយើងដែលធ្វើក្នុង Excel ហ្នឹងវានឹងជាប់ទៅក្នុង macroបាទហ្នឹងយើងដាក់ឈ្មោះមកគឺ record សកម្មភាពរបស់យើងតោះនេះកន្លែងហ្នឹងគឺជា record macro បាទយើងបិទមកបាទហើយអានេះគឺជា macro ហ្នឹងគឺកើតចេញពី record ហ្នឹងកាលណា record ហើយវាមកជាប់នៅក្នុង macro កាលណា record ហើយវាមានឈ្មោះនៅហ្នឹងហើយពុកម៉ែបងប្អូនអាហ្នឹងគេហៅ micro បាទអញ្ចឹងយើងចេញមកទៀតបាទuse relative reference នេះគឺសម្រាប់តាក់ទងគ្នាជាមួយនឹងrecord macro នឹងដែរក្នុងដំណើរការមួយគ្នានឹងបងប្អូនបាទមួយទៀតនេះគឺ macro security បាទ macro security នេះគឺសម្រាប់ដាក់ឲ្យ Excel របស់យើងហ្នឹងគឺមានសុវត្ថិភាពបាទអ្នកនរគ្នាគឺយើងដាក់ឲ្យ Excel របស់យើងហ្នឹងគឺមានសុវត្ថិភាពមានន័យថាឲ្យវាពេលយើង download ឯកសារមកវាមាន load message មួយនៅខាងលើនេះពណ៌លឿងអ្នកនរគ្នាបាទហ្នឹងហើយគឺជា macro security គឺដើម្បីការពារមេរោគអីចឹងទៅបាទឥ
chẳng ní cứ chia group code bà group code bên phần nắng nào học ní bà ở lối dân châu từ mơ group một tiết cứ group control bà group control cứ nào nên một mơ mà bà group control property bà property ní cứ map đã po xin bà đã po từ lư cell đã po rồi còn từ lư sheet ai xin đã mua đã chân tàu bà cho nên là ní nên miền khơi cho lên kẹm đi cái chân tàu nó ngáp property cứ map đã lại nãy nói xịt dương bà bây giờ sắc xa trong một tiết dương đằng này nào học nghe bà chẳng lại view code đấy cứ học view code và bây giờ xây code nhưng cho tới vì view cho thuộc lại code trên tam đòn toàn đấy là liền là nhận bà nó cứ cho tới vì cho chẳng lại view code bà run dialog này cứ việc nãy cá chỉ môi nâng view code nâng ai bà nâng run dialog bà nhưng đang tụt rồi bà từ mới mới tiến đấy cứ design mode này là kia design mode này cứ học vô một design nếu lơ select Excel và dùng bà dùng một tool style xem bà hỏi mỗi tiếng nó cứ insert này bà insert này cứ hẹp miền bịch tông xem bà miền đối chi bịch tông bà miền đối chi drop list checkbox để chân tới đâm bay dùng vô một cù bà dùng một cù nó lơ cái là pk với bà đâm bay ở miền phim người xưa đã bịch tông trên dùng cù bịch tông nhẹ dùng vô bịch tông dùng một cù chẳng mau này bà được dùng xe bê tông như đã bê tông xe bê tông anh chân tàu làm bay bây dùng chất tớ vì trình thành là nắng cứ bê tông nắng ai cứ kìm hẹp vô một thường chẳng đâm bay cái cá những lươn chỉ môn miền drop list miền checkbox này chẳng là này nắng cứ bê tông hẹp dùng vô nó một thừa ca cu vô một cu mót bê tông được ở nắng bà hai viên lại cá bán lúc ra tại việc chụp chỉ mùi link chỉ mùi nâng macro để record rootឬក៏យើងសរសេរកូដនៅក្នុងវាបាទយើងសរសេរកូដនៅក្នុងហ្នឹងបាទសរសេរកូដដាក់កន្លែង Visual Basic ហ្នឹងគឺសរសេរកូដនៅក្នុងហ្នឹងពេលចុចទៅវាដំណើរការបាទអាហ្នឹងហើយគឺ insert ហ្នឹងវាមានបេតុងទាំងអស់ហ្នឹងគឺយកមកគូសដើម្បីជំនួយអញ្ចឹងឯងដើម្បីធ្វើការឲ្យការងាររបស់យើងកាន់តែលឿនអញ្ចឹងទៅធ្វើបេតុងឲ្យផ្សេងនៅលើហ្នឹងបាទនេះគឺធ្វើឲ្យកិច្ចការ Excel VBA យើងកាន់តែរហ័សបាទហើយយើងនឹងធ្វើការសេកូដបាទទៅមុខទៅវាកូដនៅក្នុងហ្នឹងសេកូដសេអីទៅវាដំណើរការតាមហ្នឹងទៅបាទនេះគឺជា interface របស់ tab developer បាទគឺខ្ញុំប្រាប់ដល់គ្នាប៉ុណ្ណឹងគឺមានកូដគ្រប់កូដមានគ្រប់ controls បាទអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាទទួលបានបាទហើយនឹងចាប់បានបាទនេះគឺជាមូលដ្ឋានដំបូងទេបាទអត់អីទេពុកម៉ែបងប្អូនបាទគាត់ដឹងវាសិនទៅពេលយើងប្រើយើងយល់ហើយបាទយ៉ាងមិនឆៃអ្នកគ្នាអត់ទាន់ដែរទេបាទអំពី Excel VBA អំពីស្គាល់ interface បាទបើសិនជាពុកម៉ែបងប្អូនអត់ទាន់ពុកម៉ែបងប្អូនអាចមើលភាសាទៀតបានបាទនៅវីដេអូរបស់ខ្ញុំនេះបាទបើសិនជាអ្នកគ្នាគិតថាវីដេអូខ្ញុំមានប្រយោជន៍សូមចុច like ម្នាក់មួយបាទហើយសូមសង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា